ចាសូមជម្រាបសួរទៅដល់បងប្អូនអាជាអតិជនរបស់ Little Fashion ទាំងអស់ក៏ដូចជាបងប្អូនដែលតែងតែតាមដានរាល់វីដេអូ Live ចេញពី Page Little Fashion ផងដែរចាហើយសម្រាប់ថ្ងៃនេះដែរនាងខ្ញុំមានជាមួយនឹងផលិតផលថ្មីមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់បានសក់ស្អាតសក់វែងសក់ឆាប់ដុះនិយាយរួមទៅឲ្យទៅលើផ្នែកសក់តែម្ដងគឺគាត់អាចមកមើលជាមួយនឹងការណែនាំប្រើប្រាស់និងផលិតផលដែលនាងខ្ញុំទៅតែយកមកដល់នេះផងដែរចាចាសម្រាប់ថ្ងៃនេះដែរនាងខ្ញុំក៏មានជាប្រភេទសាប៊ូសម្រាប់ព្យាបាលសក់ខូចឬក៏សម្រាប់សាប៊ូដែលនិយាយរួមទៅវាមានតួនាទីថែរក្សាសក់ឲ្យសក់យើងឆាប់ដុះសក់យើងមានសំណើមសក់យើងអត់បែកចុងនិងសភាពប្រើបានគ្រប់សភាពស្បែកសក់ទាំងអស់តែម្ដងចាចាសម្រាប់សាប៊ូនេះដែរដូចជាផលិតផលនេះខ្ញុំណែនាំពីដំបូងមកអញ្ចឹងគឺជាសាប៊ូដែលមានឈ្មោះថាអុបស៊ីឌៀនចាអុបស៊ីឌៀននេះវាមានតួនាទីការពារទៅលើសក់បងបងដែលគាត់មានបញ្ហាសក់ជ្រុះសក់បែកចុងសក់អត់ស្អាតសក់អត់មានសំណើមអាហ្នឹងគាត់អាចមកប្រើជាមួយនឹងសាប៊ូនេះបានចាព្រោះសាប៊ូនេះវាជាលក្ខណៈវីតាមីនវាជួយការពាររាល់បញ្ហាសក់ទាំងអស់ទាំងបងបងដែលគាត់មានបញ្ហាដូចថាសក់ជ្រុះសក់អត់ស្អាតសក់បែកចុងសក់សំពងគាត់អាចមកប្រើជាមួយសាប៊ូនេះបានចាប្រសិទ្ធភាពរបស់វាគ្រាន់តែយើងកក់ទៅនិយាយរួមទៅយើងវាដំបងអញ្ចឹងវាអត់តមកព្យាបាលទាំងស្រុងហ្មងទេប៉ុន្តែក្រោយពេលដែលយើងកក់ហ្នឹងយើងឃើញពីប្រសិទ្ធភាពរបស់វាថាក្រោយទៅពេលយើងកក់ហ្នឹងវាស្អាតក្បាលល្អហើយវាត្រជាក់ក្បាលហើយវាលក្ខណៈថាសក់យើងនឹងវារៀងរស់ជាងមុនវាមានសំណើមជាងមុនបន្ទាប់ពីយើងប្រើជាមួយនឹងសាប៊ូកក់សក់នេះហើយចាសម្រាប់បងបងដែលគាត់ចូលចិត្តលេងពណ៌សក់ហើយនឹងគាត់គៀបសក់គាត់មូរសក់អីហ្នឹងណាគាត់ជួបជាមួយនឹងបញ្ហាសក់ខូចច្រើនចាសក់បែកចុងសក់សំពងសក់អត់មានសំណើមចាគាត់អាចមកប្រើជាមួយសាប៊ូនេះចាគឺថាល្អមែនតើសម្រាប់សាប៊ូអុបស៊ីឌៀននេះផងដែរមែនប្រើបានតើបងបងនារីបងបងបរោះក៏គាត់អាចប្រើបានជាមួយនឹងសាប៊ូនេះផងដែរចាហើយសម្រាប់សាប៊ូអុបស៊ីឌៀននេះផងដែរចានេះគឺជាតម្លៃរបស់សាប៊ូអុបស៊ីឌៀនផងដែរចាគឺមានតម្លៃ$15តែប៉ុណ្ណោះសម្រាប់សាប៊ូម្ដបនេះចាហើយសម្រាប់សាប៊ូម្ដបនេះដែរគឺថាប្រើបានច្រើនខែមែនតើព្រោះថាចំណោះវាច្រើនណាបងបងគឺថាចំណោះវាយើងអាចប្រើបាន1ខែទៅ2ខែអីឯណោះសម្រាប់សាប៊ូម្ដបនេះគឺថាច្រើនមែនតើចាសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ទៅលើសាប៊ូទៅលើផលិតផលអស់នេះគាត់អាចធ្វើការ screenshot ឬក៏អាចថតជាមួយនឹងលេខកូដឬក៏អាចផ្ញើជាលេខទូរស័ព្ទទៅលើ comment ក្រុមការងារនឹងតាក់ទងទៅបងតែម្ដងចា៎ចាបន្ទាប់ពីយើងមើលទៅលើការសាប៊ូកក់សក់ដើម្បីព្យាបាលសក់ឲ្យសក់វែងឆាប់ដុះវែងសក់មានសំណើមអញ្ចឹងណាឥឡូវយើងមានជាប្រភេទបតុនសក់ចាជាលក្ខណៈបតុនហ្នឹងវាឈុតជាមួយនឹងអាសាប៊ូកក់សក់ដែលនាងខ្ញុំបង្ហាញបងៗមិញហ្នឹងចា
គឺថាវាជាលក្ខណៈមកជាលក្ខណៈឆូតយើងកក់ហើយយើងបន្ទន់យើងធ្វើការបន្ទន់ជាមួយនឹងក្រែមបន្ទន់សក់អប់ស៊ីឌីននេះបន្ទាប់ពីបងបងកក់ហើយយើងធ្វើការបន្ទន់នឹងយើងគ្រាន់ចាក់ដាក់លើដៃនឹងហើយយើងធ្វើការបន្ទន់តាចុងចុងសក់ហីបងបងគឺអត់ថាអត់លក្ខណៈថាអត់បន្ទន់ពីលើក្បាលមកហ្មងឯងបន្ទន់តែចុងចុងសក់តែប៉ុណ្ណោះសម្រាប់ចុងសក់ដែលមានបញ្ហាស្អិតឬក៏ដាច់ចពាក់ពេលដែលគាត់កក់ទៅវាស្អិតណាព្រោះបងបងខ្លះគាត់ជាលក្ខណៈថាគាត់ប្រើដោពណ៌សក់ច្រើនគៀបមូអីហ្នឹងគឺថាវានិយាយរួមទៅវាអាចប៉ះពាល់ទៅលើសរសៃសក់ច្រើនមែនតើអញ្ចឹងហើយគាត់អាចមកប្រើជាលក្ខណៈឈុតជាមួយនឹងសាប៊ូអប់ស៊ីឌៀននេះបានចាសាប៊ូអប់ស៊ីឌៀននេះវាមានទាំងកក់ទាំងបន្ទន់ផងដែរសម្រាប់បន្ទន់នេះវាមិនទៅលើប្រភេទស្បែកក្បាលទេគឺថាប្រើបានទាំងអស់តែម្ដងសម្រាប់បងបងនារីក៏ដូចជាបងបងបរិសផងដែរបងចាក់ថៃអត់គេខមមិនអត់ចាឲ្យសម្រាប់ប្រេងបន្ទន់សក់អប់ស៊ីឌៀននេះផងដែរគឺថាតម្លៃរបស់វាគឺមានតម្លៃ15ដុល្លារក្នុងមួយដបចាចានេះគឺជាលេខកូដនិងតម្លៃរបស់ក្រែមបន្ទន់សក់អប់ស៊ីឌៀនដែលនាងខ្ញុំបង្ហាញមុនហ្នឹងណាបងបងចាបើសិនជាបងបងមានចំណាប់អារម្មណ៍គាត់អាចធ្វើការថតជាមួយនឹងលេខកូដឬក៏អាចទុកជាលេខទូរស័ព្ទទៅលើ comment ឬក៏អាចតំណាក់តំណងទៅលេខទូរស័ព្ទនេះខាងក្រោមនេះផងដែរចាសម្រាប់បងបងដែលគាត់ចង់បានបញ្ញាប់ទៅអញ្ចឹងទៅគាត់អាចខលមកតាក់ទងភ្លាមភ្លាមតែម្ដងក្រុមការងារនឹងដឹកជញ្ជូនឲ្យបងតែម្ដងភ្លាមភ្លាមណាចាសម្រាប់បន្ទន់សក់នេះសម្រាប់សក់ជ្រូកបងអូសម្រាប់សក់ជ្រូកក៏គាត់អាចប្រើបានដែរបងព្រោះវាអត់ហឺទៅលើប្រភេទសក់នេះដូចនេះខ្ញុំប្រាប់ចឹងព្រោះបងខ្លះគាត់មានបញ្ហាគាត់ពេលដែលគាត់កក់សក់ទៅឃើញដាច់មកទាំងដៃទាំងដៃហ្មងសក់ខ្លះព្រោះដោយសារវាស្អិតបងហើយសក់យើងប្រើសាប៊ូខុសអាហ្នឹងវាអាចធ្វើឲ្យសក់យើងដាច់ហើយនឹងស្អិតប៉ុន្តែបើសិនជាបងផ្លាស់ប្ដូរមកប្រើជាមួយសាប៊ូកក់សក់នេះវិញគឺថាវាបាត់រាល់អាបញ្ហាសក់ឈូសក់ស្អិតសក់មានបញ្ហាទាំងអស់គឺគាត់អាចប្រើជាមួយសាប៊ូនេះផងដែរចាមានសាប៊ូអត់អូនចាអូនខ្ញុំកំពុងតែបង្ហាញនឹងសាប៊ូបងចង់សួរជាលក្ខណៈសាប៊ូដោះខ្លួនឬក៏សាប៊ូអីដែរបងព្រោះអាសាប៊ូដែលនាងខ្ញុំកំពុងតែណែនាំនេះគឺសាប៊ូសម្រាប់សក់សម្រាប់សក់គ្រប់ប្រភេទដែលគាត់មានបញ្ហាទៅលើសក់មិនថាសក់គាត់ស្អាតហើយក៏ដោយក៏គាត់អាចមកប្រើប្រាស់ជាមួយនឹងសាប៊ូនេះបានដែរព្រោះថាសាប៊ូនេះវាជាលក្ខណៈវីតាមីនបំប៉នឲ្យសក់យើងឆាប់ដុះនិងមានសំណើមនិងរលោងរលាស់តែម្ដងសម្រាប់សាប៊ូនេះចា៎ហើយសម្រាប់មួយវិញទៀតគឺជាប្រភេទស្ប្រាយបាញ់សក់ចា៎នេះគឺជាស្ប្រាយបាញ់សក់អប់ស៊ីឌៀនស្ប្រាយបាញ់សក់អប់ស៊ីឌៀននេះបាញ់បានរាល់ពេលដែលយើងចង់ចេញទៅខាងក្រៅឬថាយើងគៀបសក់មូសក់អីចឹងណាគាត់អាចធ្វើការបាញ់ជាមួយនឹងអានេះវាមិនស្ប្រាយរឹងទេគ្រាន់ថាវាជួយការពារសក់ពេលដែលត្រូវថ្ងៃទៅវាស្រួយសក់ស្រួយអីចឹងដោយសារវាត្រូវកម្ដៅថ្ងៃខ្លាំងអញ្ចឹងគាត់អាចពេលមុនចេញទៅខាងក្រៅគាត់អាចបាញ់ជាមួយនឹងស្ប្រាយនេះចាព្រោះថាស្ប្រាយនេះដែរវាមានលក្ខណៈក្អូបក្អូបមែនតើចាពេលដែលយើងបាញ់ទៅខាងក្រៅវាអត់មានលក្ខណៈថាស្អិតចុងសក់បារម្ភថាវាចពាក់ចុងសក់អីទេគឺថាងាយស្រួលមែនតើសម្រាប់បងបងដែលគាត់ចូលចិត្ត
គៀបសក់ចេញទៅខាងក្រៅអញ្ចឹងណាគាត់អាចប្រើជាមួយនឹង spray នេះចា spray នេះគឺប្រើតែឯងដាច់ដលៃក៏បានដែរមកចាំប្រើជាមួយឈុតក៏បានដែរតែបើសិនជាយើងប្រើជាមួយឈុតអឺវាជាលក្ខណៈថាឃើញប្រសិទ្ធភាពឆាប់រហ័សផងដែរចាអឺសម្រាប់ spray នេះដែរយើងជាលក្ខណៈ spray បំប៉នសក់អញ្ចឹងហើយយើងអាចប្រើជាប្រចាំថ្ងៃដើម្បីការពារសក់ខូចដោយការគៀបការកក់សាប៊ូខុសអីចឹងណាគាត់លក្ខណៈជួបបញ្ហាសក់សក់គាត់ស្អិតចុងចាអញ្ចឹងហើយគាត់អាចធ្វើការបាញ់ជាមួយនឹង spray oxybenzone នេះបានព្រោះថាវាមានអត្ថប្រយោជន៍ជួយការពារទៅលើសរសៃសក់បានយ៉ាងច្រើនច្រើនប្រភេទមែនតើចាសម្រាប់បងបងបារោះក៏គាត់អាចប្រើបានដែរជាមួយនឹង spray បាញ់សក់នេះគឺថាមានក្លិនក្រអូបតែម្ដងចាចា៎អ្នកខ្ញុំសូមបង្ហាញនៅលេខកូដជាមួយនឹងតម្លៃរបស់ spray បាញ់សក់ Obsidian នេះចា៎សម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ទៅលើផលិតផល Obsidian នេះគាត់អាចធ្វើការ screenshot ជាមួយនឹងផលិតផលនេះផងដែរចា៎តម្លៃរបស់វាត្រឹមតែ $5.90 តែប៉ុណ្ណោះក្នុងមួយដបចា៎ហើយក្នុងមួយដបវាច្រើនប្រើបានយូរបងបងគាត់អាចប្រើបាន2-3ខែអីយ៉ាម្ដងបងអានឹងសម្រាប់បងបងដែលគាត់ប្រើជាប្រចាំហ្មងណាគឺប្រើបានយូរមែនតែនចាចាអញ្ចឹងបងបងដែលគាត់មានបញ្ហាសក់គាត់អាចធ្វើការផ្លាស់ប្ដូរជាមួយនឹងសាប៊ូគាត់ប្រើប្រាស់ជារៀងរាល់ថ្ងៃគាត់អាចមកប្រើប្រាស់ជាមួយនឹងសាប៊ូអុកស៊ីដិនវិញម្ដងចាព្រោះថារាល់ថ្ងៃជាប្រចាំថ្ងៃនឹងក៏ខ្ញុំប្រើដែរជាមួយសាប៊ូកក់សក់ទាំងកក់ទាំងបតុនទាំងអប់គឺថាប្រើទាំងអស់តែម្ដងសម្រាប់សក់នាងខ្ញុំព្រោះសក់ខ្ញុំវាលក្ខណៈថាវាស្អិតចុងដែរកាលពីមុនបន្ទាប់មកព្រោះដោយសារខ្ញុំម្សាមូសក់មូអីចឹងណាដល់ពេលក្រោយពីខ្ញុំប្រើសាប៊ូនឹងមកឃើញថាសក់ខ្ញុំនឹងវាលោងហើយវាមានសំណើមវាខន់បើជាងលើកមុននិយាយរួមទៅ 30-40% ដែរពេលដែលយើងដូរមកប្រើជាមួយសាប៊ូនឹងហើយសម្រាប់សាប៊ូនឹងដែរវាមានចែកទៅតាមប្រភេទសក់បងមានទាំងឈូសមានទាំងកែមានទាំងបញ្ហាសក់អាឡែស៊ីមួយសាប៊ូផ្សេងផ្សេងអីណាគាត់អាចមកប្រើជាមួយនឹងសាប៊ូបានសាប៊ូនឹងវាវាព្យាបាលរាល់បញ្ហាសក់និងព្យាបាលរាល់សរសៃសក់ដែលខូចពីការអ៊ុតសក់ឬក៏គៀបសក់មូសក់អីហ្នឹងណាគាត់អាចមកប្រើជាមួយនឹងសាប៊ូនឹងបានចាអត្ថប្រយោជន៍វាច្រើនមែនតើហើយសម្រាប់តម្លៃវាវិញគឺសមរម្យតែម្ដងសម្រាប់សាប៊ូនេះចាតម្លៃរបស់វាគឺមានតម្លៃតែ$15តែប៉ុណ្ណោះក្នុងមួយដបនេះគឺជាតម្លៃរបស់សាប៊ូអុកស៊ីដិនដែលជួយបំប៉នសក់ព្យាបាលសក់គ្រប់បញ្ហាទាំងអស់ចា៎គាត់អាចថតជាមួយនឹងលេខកូដឬក៏អាចຕົកជាលេខទូរស័ព្ទទៅលើ comment ក្រុមការងារនឹងតាក់ទងទៅបងដែលខ្លួនឯងចា៎ចា៎ហើយសម្រាប់អានេះវិញដែរគឺជាប្រភេទបតុនសក់វាមកជាលក្ខណៈចា៎វាមកជាលក្ខណៈសែតតែម្ដងចាអានេះកក់អានេះបតុនខ້ອຍពីយើងបានកក់ហើយយើងបតុនជាមួយអានេះទៀតវាកាន់តែធ្វើឲ្យសក់យើងនឹងមានសំណើមនិងតុនរលោងតែម្ដងហើយជាពិសេសគឺបងៗនៅគាត់ចង់បានសក់វែងគឺថាឆាប់ដុះហ្នឹងណាសាប៊ូហ្នឹងគាត់ប្រើទៅវាឆាប់ដុះទាំងកូនសក់ទាំងអីហ្នឹងសក់គាត់ពីមុនរៀងឆេះរៀងអីចឹងគាត់អាចមកប្រើជាមួយសាប៊ូនេះគឺថាល្អមែនតែនចាចាហើយសម្រាប់ក្រែមបន្ទន់សក់នេះវិញក្រែមបន្ទន់សក់នេះវិញគឺថាមានតម្លៃ$15ដូចគ្នាចាបងបងគាត់អាចថតជាមួយនឹងលេខកូដឬក៏អាចផ្ញើសារទៅកាន់ page របស់ Little Fashion ក៏ដូចជាអាចទំនាក់ទំនងទៅលើលេខទូរស័ព្ទដែលនាងខ្ញុំបានបង្ហាញនេះផងដែរចា
តម្លៃរបស់វាធូរថ្លៃមែនតើបងបងតម្លៃរបស់វាសមរម្យគឺតម្លៃ15ដុល្លារក្នុងមួយដបហើយចំណុះរបស់វាក៏ច្រើនដែរចាគឺអាចប្រើបានរាប់ខែហ៎ក្នុងមួយដបចាហើយសម្រាប់នឹងខ្ញុំសូមបង្ហាញ spray ម្ដងទៀតសម្រាប់ spray បានសក់នេះដែរប្រើបានគ្រប់ប្រភេទសក់ទាំងអស់ដែលគាត់ចង់ព្យាបាលរាល់អាសក់បាយចង់សក់គាត់ស្អិតសក់គាត់ដាច់អីហ្នឹងណាគាត់អាចមកប្រើប្រាស់ជាមួយនឹង spray បានសក់នេះវាធ្វើឲ្យសក់យើងទន់រលោងហើយបាញ់ទៅវាអត់មានជាលក្ខណៈដូច spray រឹងទៅបាញ់ទូទៅអីធំក្លិនអាក្រក់អីឯងអានេះគឺក្រអូបទាំងក្រអូបទាំងធ្វើឲ្យសក់យើងរលោងហើយអត់ចាប់ពាក់អីព្រោះពេលខ្លះយើងជីកទៅខាងក្រៅអញ្ចឹងត្រូវខ្យល់ត្រូវអីអញ្ចឹងណាវាចាប់ពាក់សក់មែនតើអញ្ចឹងពិបាកក្នុងការសិតទៅពេលសិតទៅវាដាច់សក់អីអញ្ចឹងគាត់អាចមកធ្វើការបានជាមួយនឹង spray obsidian នេះបានចាគឺថាល្អមែនតើសម្រាប់ spray នេះចាអឺ spray បានសក់នេះដែរតម្លៃរបស់វាត្រឹមតែ5ដុល្លារចឹក9សេនតែប៉ុណ្ណោះចាក្នុងមួយដបមួយដបវាប្រើបានយូរហ៎បងបងអឺគាត់អាចប្រើបានរាប់ខែសម្រាប់ស្ប្រៃបាញ់សក់នេះហ៎ចាហើយអឺស្ប្រៃបាញ់សក់នេះដែរវាមិនប្រើបានតែប្រភេទសក់ដែលគាត់មានបញ្ហាឯងសក់គាត់ស្អាតក៏គាត់អាចប្រើបានដែរជាមួយស្ប្រៃបាញ់សក់នេះចាចាហើយសម្រាប់បងបងដែលគាត់មានបញ្ហាសក់ទាំងអស់គាត់អាចមកតាមដានរាល់វីដេអូពេលដែលនាងខ្ញុំឡាយគឺថាគាត់អាចដឹងពីបញ្ហាសក់ជាច្រើនសម្រាប់និយាយរួមផ្ដោតទៅលើសម្រាប់តែម្ដងទាំងសក់ទាំងស្បែកទាំងអីហ្នឹងនិយាយរួមតែទាំងអស់តែម្ដងសម្រាប់បងបងដែលគាត់ចូលវីយូចូលអីចឹងណាគាត់នឹងទទួលបាននៅបទពិសោធន៍ខ្លះខ្លះដើម្បីថែរក្សាសក់របស់ពួកគាត់ចាចាក្នុងពេលនេះដែរនាងខ្ញុំក៏បានបកស្រាយអំពីសាប៊ូនិងបបពិសោធន៍ខ្លះខ្លះអំពីថែរក្សាសក់រួចមកហើយចានាងខ្ញុំក៏សូមអរគុណទៅដល់បងបងដែលតែងតែតាមដានរាល់វីដេអូ live ចេញពី page Little Fashion ក៏ដូចជាបងបងដែលតែងតែគាំទ្រនៅផលិតផលដែលចេញពី page Little Fashion ផងដែរចាចាសម្រាប់ពេលនេះនាងខ្ញុំក៏អត់មានអីបកស្រាយអីទៀតដែរព្រោះថាបានបង្ហាញអស់ហើយជូនបងបងសម្រាប់បងបងដែលគាត់មានបញ្ហាសក់អញ្ចឹងពេលនេះនាងខ្ញុំក៏សូមជម្រាបលាផងដែរចា៎